តែអ្នកនរស្វាគមន៍សាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយបើទោះបីជាមានការរអាក់ក្នុងការផុសមេរៀនក៏ដោយសង្ឃឹមថាអ្នកនរកុំអានសពុនចិត្តអីដោយសារខ្ញុំរវល់ធ្វើការដែរណាហើយមួយវិញទៀតសូមឲ្យអ្នកនរជួយ share ផងណាជួយ subscribe ជួយ like ជួយ comment អីផងណាដើម្បីជាការលើកទឹកចិត្តណាมันយើងមិនបានលុយកាយទេពីការបង្រៀនហ្នឹងអញ្ចឹងចាត់ទុកថាជួយលើកទឹកចិត្តណាថ្ងៃនេះលោកគ្រូចេះរៀងល្អក៏ពិតជាចង់ដឹងថាវីដេអូដែលខ្ញុំផលិតហ្នឹងអ្នកគ្នាពេញចិត្តអត់អ្នកគ្នានឹងរៀនកើតអត់ណាបើសិនជារៀនមិនកើតអីសូមមេត្តាផ្ដល់យោបល់ណាផ្ដល់យោបល់ដើម្បីយើងស្ថាបនាទាំងអស់គ្នាណាដោយសារខ្ញុំក៏មិនមែនជាអ្នកជំនាញឬក៏គ្រូរាប់បង្រៀនភាសាបារាំងរាប់រយឆ្នាំដែរខ្ញុំគ្រាន់តែអ្នករៀនចប់បញ្ញាបត្រភាសាបារាំងតែប៉ុណ្ណោះហើយអ្វីដែលខ្ញុំចែករំលែកដល់អ្នកគ្នាខ្ញុំចេះប៉ុណ្ណាខ្ញុំចែកប៉ុណ្ណឹងខ្ញុំចែកបានប៉ុណ្ណាខ្ញុំចែកប៉ុណ្ណឹងខ្ញុំមិនចាំតោះថាខ្ញុំចេះច្រើនបានខ្ញុំចែកបានទេណាអញ្ចឹងចំណេះដឹងនៅពេលដែលយើងប្រមូលអ្នកចេះដឹងមកទាំងអស់គ្នាទៅអ្នកចេះបារាំងមកច្រើនយើងប្រមូលដាក់ម្ដុំហើយគាត់ចែករំលែកទៅខ្ញុំជឿជាក់ថាកូនខ្មែរអាចរៀនបារាំងស្រួលមែនតើណាចឹងខ្ញុំជាមួយផ្នែកនៃពួកគាត់ណាខ្ញុំអាចចែករំលែកបានប៉ុណ្ណាប៉ុណ្ណឹងចឹងអធិស្ឋានបើសិនជាខ្ញុំបង្រៀនទៅឬក៏ខ្ញុំចែករំលែកទៅខុសឬក៏មិនពេញលេញអីសូមមេត្តាអធិស្ឋានណាអូខេយើងក្រឡេកមកមើលទំព័រទី98ដែលនិយាយអំពីលាអីកំផង់មានន័យថាអានដើម្បីយល់ចឹងគេថា Rémi est enfant français ចឹង Rémi គឺជាកូនរបស់ជនជាតិបារាំងឬក៏ជាកូនជនជាតិបារាំងOk, le matin, je me lève à 6h30. Je prends ma petite déjeuner. Je vais à l'école en voiture à 7h30. L'école commence à 8h ហើយសាលាចាប់ផ្ដើមចូលរៀននៅម៉ោង 8 à midi នៅម៉ោង 12 នៅម៉ោង រសៀល je mange à la cantine ខ្ញុំញ៉ាំអាហារនៅអាហារដ្ឋាន à 12h ណា à 2h អធិស្ឋាន à 2h l'école commence នៅម៉ោង 2 បានសាលារៀនចាប់ផ្ដើមរៀនម្ដងទៀតណា à 5h je rentre à la maison en busណាអញ្ចឹងម៉ោង 5 ខ្ញុំចេញទៅផ្ទះដោយជិះឡានក្រុង Je fais mes devoirs puis je dîne à 8h je me couche à 10h ខ្ញុំពេលខ្ញុំត្រឡប់ទៅផ្ទះហើយខ្ញុំធ្វើលំហាត់របស់ខ្ញុំបន្ទាប់មកខ្ញុំញ៉ាំបាយនៅម៉ោង 8 ហើយខ្ញុំចូលគេងនៅម៉ោង 10 អូខេនេះគឺជាអត្ថបទខ្លីមួយដែលនិយាយអំពីជីវិតទូទៅឬក៏ទម្លាប់ទូទៅរបស់ Rémi ដែលគាត់ជាកូនជនជាតិបារាំងដែលគាត់ជាមនុស្សម្នាក់ជាក្មេងម្នាក់ដែលកើតនៅប្រទេសបារាំងអញ្ចឹងគេដាក់ថាតើនេះលកាណាទៅនឹងគំនូសខាងក្រោមណាគំរូខាងក្រោមអញ្ចឹងអ្នកទាំងអស់គ្នាចូលគូផ្គងនាឡិកាជាមួយនឹងរូបទាំង7នាឡិកាមាន7ដែរអញ្ចឹងសូមមេត្តាគូផ្គងឲ្យត្រូវណា A ជាមួយលេខប្រមាណ B ជាមួយលេខប្រមាណ C ជាមួយលេខប្រមាណណាផ្ញើមកកាន់ប្រអប់សមុទ្រយើងខ្ញុំនឹងកែជូនអ្នកទាំងអស់គ្នាគ្រប់ពេលវេលាណាអូខេចូលទៅដល់ទំព័រទី99ដែលនិយាយអំពីប៉ាកលេលេងដើរតួទៀតហើយអ្នកទាំងអស់គ្នាណាអញ្ចឹងមេរៀនណាក៏មានលេងដើរតួដែរដោយសារអីដោយសារគេចង់ឲ្យយើងនឹង practice អាមាត់យើងនេះឲ្យវាល្អកុំឲ្យអៀនកុំឲ្យខ្មាស់ណានិយាយបារាំងគឺត្រូវនិយាយឲ្យលះណាទោះបីខុសក៏ដោយត្រូវក៏ដោយព្រោះយើងនៅរៀនយើងមិនមែនវិស្វករមិនមែនអ្នកជំនាញមិនមែនគ្រូមិនមែនការនៅបារាំងនិយាយមិនចេះខុសទេអូខេចឹងយើងកំពុងតែរៀនចឹងនិយាយតែខុសក៏ដោយត្រូវក៏ដោយឲ្យតែបាននិយាយអ្នកដែលមិននិយាយរៀនបារាំងមិនចេះទេបាទអូខេឥឡូវយើងក្រឡេកមកមើលគេថាប៉ាកលេលេងដើរតួចូលគូសពាក្យជំនួសបាទគំនូសពីក្រោមនេះចឹងតុងណាមីគេដាក់គូវងកញ្ចក់ហ្នឹងមានន័យថាអាចណាមីស្រីអាចអាមីប្រុសមានថាអាចមានភ័ក្រប្រុសអាចមានភ័ក្រស្រី Te téléphoner il te demande ce que tu fais aujourd'hui ណាអ្នកឯងធ្វើអីគេក្នុងថ្ងៃហ្នឹងចឹងអ្នកនេះចម្លងឡើងវិញមកហើយសន្ទនាជាមួយអ្នកមិត្តភ័ក្តិអ្នកគ្នាមកថតវីដេអូមកណាផ្ញើមកខ្ញុំមកខ្ញុំជួយកែខ្ញុំជួយស្ដាប់ថាតើអាក់សងអ្នកគ្នាហ្នឹងត្រូវខុស pronunciation ហ្នឹងត្រូវខុសណាអូខេអញ្ចឹងខាងក្រៅគេថា écrire ចូលអានអត្ថបទមួយក្នុងសៀវភៅអ្នកស្ដីពីសកម្មភាពរបស់អ្នកក្នុងមួយថ្ងៃ
ok trong một ngày đó như thế kì tí môi je me lève và nhom nhẹ bị kê je prends mon petit déjeuner nhom nhằm mà happy break je me brasse les dents nhom đốt mình á je me lève và nhom mũi tật je me lève nhom mũi tật je vais à l'école nhom tờ lá je dîne nhom mà nhằm mà ha ngày tròn rồi có je me repose nhom sầm ra je fais mes devoirs nhom thua làm hạtរបស់ខ្ញុំ je dîne ខ្ញុំមកញ៉ាំអាហារពេលល្ងាច je me couche ខ្ញុំចូលគេងអូខេអញ្ចឹងគេដាក់ថាអាចុចហ្នឹងណាណានៅម៉ោងប៉ុន្មានអូខេអញ្ចឹងទាំងអស់នេះទំព័រទី98ក៏ដូចជាទំព័រទី99ជាលំហាត់បង្វឹកខួរក្បាលឲ្យអ្នកទាំងអស់គ្នារត់ដាស់ជាមួយនឹងភាសាបារាំងអូខេចម្លើយនៅក្នុងហ្នឹងសំណួរក៏នៅក្នុងហ្នឹងសូមមេត្តាធ្វើឲ្យផ្ញើមកឲ្យខ្ញុំដើម្បីជួយពិនិត្យបន្ថែមណា Merci à demain